ឥដ្ឋបុរាណនៃប្រាសាទកំពង់ព្រះត្រូវបានគេលួចយកទៅតម្កល់បដិមាបែបវៀតណាមទៅវិញឥដ្ឋបុរាណនៃប្រាសាទកំពង់ព្រះត្រូវបានជន់មិនស្គាល់អត្តសញ្ញាណលួចជញ្ជូនយកទៅធ្វើជាខឿនសម្រាប់តម្កល់បដិមាដែលមានរចនាបថវៀតណាមហេតុការណ៍ប្រកបទៅដោយភាពភ្ញាក់ផ្អើលនេះបានកើតឡើងកាលពីរសៀលថ្ងៃទី28ខែកក្កដាម្សិលមិញនៅចំណុចទួលកំពង់ព្រះស្ថិតនៅក្នុងភូមិកំពង់ព្រះឃុំឆ្នុកទ្រូស្រុកបរិបូរលោកសុកធួរប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាការសាងសង់រូបសំណាកនៅទីទួលខាងលើគឺខុសច្បាប់ព្រោះមិនបានសុំការអនុញ្ញាតអ្វីឡើយលោកថាក្រៅពីនោះជនល្មើសក៏បានយកឥដ្ឋបុរាណរបស់ប្រាសាទដែលបានរក្សាទុកនៅក្បែរប្រាសាទទៅតម្រៀបធ្វើជាខឿនឬក៏ហៅថាបលាំងសម្រាប់តម្កល់ទេវរូបបែបវៀតណាមដែលខ្មែរមិនធ្លាប់ស្គាល់ផងដែរលោកបានបញ្ជាក់ថាមានខឿនថ្មីចំនួន4កន្លែងនៅជុំវិញវិហារវៀតណាមដែលសល់ពីសង្គមចាស់ក្នុងនោះមានតែខឿនមួយកន្លែងប៉ុណ្ណោះដែលត្រូវបានលួចយកឥដ្ឋបុរាណរបស់ប្រាសាទកំពង់ព្រះមកសាងសង់ជាខឿនចំណែកឯ3កន្លែងទៀតគឺបានសាងសង់ពីឥដ្ឋថ្មីហេតុនេះហើយទើបគណៈកម្មការចម្រោះបានសម្រេចវាយកំទេចឥដ្ឋបុរាណមួយកន្លែងនោះមករក្សាទុកនៅកន្លែងដើមវិញចំណែកឯទេវរូបបែបវៀតណាមចំនួន2ដែលនៅលើខឿននោះត្រូវបានលើកទៅបញ្ឈរទុកនៅក្នុងវិហារវៀតណាមនៅទីនោះហើយក៏បានឲ្យសមាគមវៀតណាមនៅតំបន់នោះធ្វើច្បាប់ឲ្យបានត្រឹមត្រូវមុននឹងធ្វើអ្វីមួយព្រោះថាទីនោះជាទីទួលប្រាសាទបុរាណមិនអាចធ្វើអ្វីបានស្រេចតែអំពើចិត្តនោះទេជុំវិញបញ្ហានេះទាំងគណៈកម្មការទាំងព្រះសង្ឃពិសេសឆ្មាំប្រាសាទពីរនាក់ម្នាក់ឈ្មោះថោងចណានិងម្នាក់ទៀតឈ្មោះជាសុភ័ក្រសុទ្ធតែឆ្លើយថាបដិសេធមិនដឹងអ្វីទាល់តែសោះគួរបញ្ជាក់ថាកាលពីអំឡុងខែមេសាកន្លងទៅករណីស្រដៀងគ្នានេះក៏ធ្លាប់កើតមាននៅក្នុងឃុំកោះកាពីស្រុកកោះកងនៃខេត្តកោះកងផងដែរគ្រានោះគឺក្រុមសាសនិកជនជាតិវៀតណាមបានលបលួចសាងសង់រូបសំណាកព្រះនាងគង់ស៊ីអ៊ីមយ៉ាងធំមួយរួមទាំងរោងសំណាកធំជាច្រើនផងដោយគ្មានមន្ត្រីពាក់ព័ន្ធឬមន្ត្រីអាជ្ញាធរណាម្នាក់ឆ្លើយថាដឹងនោះឡើយប៉ុន្តែរូបសំណាកនោះត្រូវបានសមត្ថកិច្ចសម្រេចបំផ្លាញចោលភ្លាមៗបន្ទាប់ពីមានការលេចធ្លាយព័ត៌មានជាសាធារណៈ